ក្រុមមាន15មកឡើងមនុស្សមកតែឲ្យជុំមួយទេទៅណងអើតាំងសាឡាជិះចោលហើយនៅមកចាប់មកធន់ចោលទៅទៅទៅតែឡើងមានដាក់ញ៉ាំមកណាអើលេចាប់ទៅណាមើលសូកាមេរ៉ាចាំទៅហ្នឹងបានបងបងក៏មកជួយទៅឡើយ